ជម្រាបសួរបងប្អូននេះមុខម្ហូបថ្មីទៀតហើយបងប្អូននេះយើងមានសកាចាស់សកាចាស់ហើយគ្រឿងក្រៅយើងនេះនេះមានល្មៀតមានម្ដេងលក្រៃលក្រូចម្ទេសអខ្ទិះដូងទឹកដោះគោឆៅប្រហុកអានេះយើងស្លស្លឹកអស្លក្រាក់ស្លឹកម្កាក់បងប្អូននេះចំក្រៅអល្អនេះហ្នឹងហើយបងប្អូនថ្ងៃនេះមានមុខម្ហូបថ្មីបងប្អូនឥឡូវយើងសេរីស្រង់ថែមគ្រឿងថែមក្រៅយើងទៅមានអមាន អស្លឹកក្រូចម្ដេងម្ដេងយើងហាន់ចំណិតចំណិតមិនបាច់ដាក់ច្រើនពេកបងប្អូនម្ដេងដាក់ច្រើនពេកខាឲ្យយើងប៉ាន់តាពោះយើងសាច់យើង1គីឡូ2គីឡូ3គីឡូយើងទៅយើងដាក់ច្រើនពេកខាទេបងប្អូនយើងមានគល់លក្រៃតែគល់លក្រៃខ្ញុំប្រើដំទេបងប្អូនខ្ញុំប្រើដំអល្មៀតគឺខ្ញុំប្រើដំដែរនិយាយទៅដំលឿនលឿនលក្ខណៈលឿនលឿនខ្ជិលហាន់គ្រឿងបុកកញ្ញាញ៉ៃដាក់យកដាក់យកហ្នឹងខ្ទឹមក៏ដំអាលក្រៃក៏ដំគល់លក្រៃក៏ដំដែរបងប្អូនមានតែចាំ នេះទេមានចាំបុកគ្រឿងបុកអីទេអូកាឡាអីទេបងប្អូនដាក់យកដាក់យកហ្នឹងឯងស្លក្រាក់មិនគេហៅស្លក្រាក់មានអីបងប្អូនដំយកដំយកហ្នឹងឯងម្ទេសដំបងហាន់អស់ពីហាន់ដំទៀត អស់តែពីហាន់ដំទៀតបងប្អូនខ្ជិលអត់មានញ៉ៃញ៉ៃយូរសំគ្រឿងបែបលឿនលឿនលះលះឆាប់បានហូបបងប្អូនហ្នឹងហើយហើយអគល់ក្រៃយើងបើខ្ញុំវិញលោបរៀងលោបគល់ក្រៃបន្តិចបងប្អូនដោយសារគល់ក្រៃដាក់ច្រើនក៏អត់សូវអីដែរបងប្អូនហើយខ្ទឹមយើងយើងសេរីដំមក ដំភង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 ដាក់តិចពេញហ្នឹងបងដាក់ចូលក្នុងផ្ទះបោះចូលប្រាវ និយាយលេងបងប្អូនតែគាត់ថាអមុខម្ហូបខ្ញុំខ្ញុំជួយចិត្តតែធ្វើដំឯងបងប្អូនកាត់គល់ក្រៃយើងកាត់ពីថ្នាំងដៃពីថ្នាំងដៃដំភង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 បោះប្លុកដំភងភងបោះប្លុកមិនចាំយូរទេផ្សំគ្រឿងអត់បាន3នាទីបងប្អូនដាក់ហើយឆាប្រាវហ្នឹងហើយយើងមានគ្រឿងក្រៅយើងអត់មានច្រើនទេបងប្អូននិយាយទៅមានតែលក្រៃលក្រូចម្ដេងល្មៀត ហើយម្ទេសប៉ុណ្ណឹងអប្រហុកយើងប៉ុណ្ណឹងស្ករអំបិលវាចេងគ្រឿងកាពិកប៉ុកតែបើសិនជាយើងមានលឹកធំលឹកអីដាក់ទៀតអូអែមជាយៈតែខ្ញុំអត់មានអង្ក្រងបងប្អូនអើយដាក់តែលឹកកាត់ហ្នឹងឯងហើយស៊ឺតសតស៊ឺតសតហ្នឹងការពិតហូបហ្នឹងឯងហូបហើយហូបខ្លែម្សាយើងទុកខ្លះល្ងាចឡើងដាក់បាយម្សាទៀតដល់ពេលវាហិលម្ទេសបងប្អូនហិលម្ទេសអូឈឺឆតឈឺឆតតិចហើយបងប្អូនអត់ប្រកាន់ណាឯងបើអត់ប្រកាន់មើលទៀតបងប្អូនអូមើលអ្នកខ្លាញ់ល្អល្អណាស់បងប្អូនអូយ ខ្លាញ់ល្អល្អហ្នឹងណាខ្ញុំលេង3 3បងប្អូនគ្នា3នាក់ដែរម្នាក់មួយម្នាក់មួយបណ្ដោយហើយគ្រឿងក្រៅយើងក៏រៀងពេញកញ្ច្រែកដែរនិយាយទៅគ្រឿងក្រៅបើចាប់ចង់គល់ក្រៅវិញចង់ប្រហាក់ប្រហែលសាច់បងប្អូនមើលទៅចង់កន្លះកញ្ច្រែកនៅគ្នាហ្នឹងមានណាយើងច្រាំសាច់យើងដាក់មកកង់ខ្លីខ្លីវែងក៏បានខ្លីក៏បានដែរខ្ញុំអូបើគ្នាច្រើនកាប់ខ្លីបងប្អូនជឿតាមខ្ញុំបើគ្នាបើគ្នាគ្នាគ្នាយើងច្រើនកាប់ខ្លីបើថាគ្នាយើងតិចកាប់វែងហូបឆាប់ឆ្អែតហើយ ពូសកាចាស់និយាយទៅសាច់ណាបងប្អូនសាច់ឡុងសាច់អេមែនទែនសាច់សាច់ច្រើនមែនទែនមិនយើងឆាអញ្ចឹងយើងស្លោអញ្ចឹងហើយស្គមឯណាអមានសិតឆ្អឹងឯណានិយាយទៅសាច់បណ្ដោយបងប្អូនសាច់ហើយខ្ញុំមានចាំយូរទេដាក់យូរដាក់យូរហ្នឹងឯងដាក់ប្រាវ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 តាមមួយផ្លេតឆ្អិនហើយឥឡូវយើងសេរីស្រង់កាប់សាច់កាប់អីសិនបងប្អូនអើយនិយាយគ្នាលេងសិនហើយជួយស្ដាប់ជួយអីផងកុំអោយមេធីមអីការពេកបងប្អូនឥឡូវមានអីអត់បានតឆ្លោះទេយប់នេះ យើងសេរីស្រង់យ៉ាស់ជ្រុះមួយបាត់ហើយបងប្អូនឥឡូវយើងដាក់អាហ្នឹងយើងកាប់អញ្ចឹងហើយបងប្អូនមើលទៅនេះតាកាប់ហើយយើងសេរីកាប់វែងកាប់ខ្លីតាមអារម្មណ៍បងប្អូនបងប្អូនមិនបាច់ច្រើនទេបើខ្ញុំវិញដាក់យកដាក់យកបងប្អូនមិនបាច់ចាំអីទេហើយវារៀងខ្លាញ់ល្អដែរបងប្អូនអូយខ្លាញ់ពេញពេញកច្រែង100និយាយទៅខ្លាញ់ពេញពេញពោះហើយបន្ទាប់មកយើងសេរីចាក់ខ្លាញ់លីងគ្រឿងសិនបងប្អូន ហើយមុខម្ហូបនេះបើសិនជាបងប្អូនណាធ្វើចេះធ្វើជួយខមមិនប្រាប់ផងតើអាហ្នឹងគេធ្វើអញ្ចឹងត្រូវអត់ទេបើថាធ្វើត្រូវជួយខមមិនអូខេមួយផងហ្នឹងហើយហើយយើងត្រូវចាក់ខ្លាញ់ចាក់ខ្លាញ់លីងគ្រឿងឲ្យវាឈ្ងុយឈ្ងប់បងប្អូនលីងគ្រឿងឲ្យវាឈ្ងុយសិនយើងសេរីលីងគ្រឿងលីងអីយើងនេះឲ្យវាឈ្ងុយគ្រឿងសិនសិនណាអឲ្យឈ្ងុយគ្រឿងយើងសិនបងប្អូនដាក់វាឲ្យឈ្ងុយយើងកូរវាអង្គុយមើលវាដេកមើលវា1ម៉ោង2ម៉ោងទៅដល់មកទៅវាឈ្ងុយអត់ហ្នឹងហើយ និយាយលេងទេបងប្អូនដល់ពេលយើងកូរវាឲ្យឈ្ងុយយើងកោនេះមើលគ្រឿងយើងហ្នឹងគាត់តែឃើញគ្រឿងក៏អែមដែរបងប្អូនហើយរឿងធ្វើមកឆ្អាបប៉ុណ្ណឹងគាត់តែគ្រឿងយើងដាក់ទៅកាច់អស់បាត់ហើយមានអីទៀតបើយើងលីងគ្រឿងម៉ងម៉ងមានអីយូរមានអីទៀតដាក់ឯងនេះមេធីមដាក់ជាមួយ3នាក់កូនធីមបងប្អូនមានចាំយូរទេអូហើយវីដេអូនឹងដែរមើលឃើញដល់ណាផ្ញើដល់ហ្នឹងធីមដើរឆ្លោះយប់ទាំងអស់គ្នាហើយឃើញជួយខមមិនម្នាក់មួយផង អាធ្វើមកហូបអញ្ចឹងវាត្រូវអត់អីអត់អញ្ចឹងណាព្រោះអីយើង យប់យប់ឡើងយកចិត្តចិត្តដើរដូចគ្នាបើចំពោះខ្ញុំវិញឲ្យឃើញពិលភ្លឺភ្លឺដឹងថានៅអត់សុកទេបងប្អូនបើថាពិលរៀងអ៊ីវអ៊ីវចង់ទៅតែបើថាឃើញពិលរៀងភ្លឺភ្លឺចេះតែកលេចមើលកលេចមើលមួយគ្រឿងយើងបងប្អូនអើយចាប់ដើមរៀងឈយតិចតិចហើយហើយមួយគ្រឿងនេះបងប្អូននេះមួយគ្រឿងគ្រឿងពេញក្នុងផ្ទះបឹបហើយបងប្អូនចេះអូបងប្អូនខមមិនមួយចង់និយាយថាមនុស្សរាប់ម៉ឺននាក់មានតែបងមានឥឡូវយើងចាក់ទីដងបងប្អូនចាក់ទីដងណាចឹងចាក់មានចាំយើងចាក់ចាក់ចឹងមកហើយយើងលីងអាហ្នឹងឲ្យឈ្ងុយអាខ្ទិះដូងយើងឈ្ងុយទៀតហើយមានបងប្អូនយើងម្នាក់គាត់ខមមិនគាត់ថាមុខម្ហូបធ្វើអត់ចាប់អារម្មណ៍គាត់ចាប់អារម្មណ៍អាវេឆាខ្ញុំណាគាត់ថាវេឆាហ្នឹងវេឆាសេរីចាស់អត់ត្រូវអីបងវេឆាហ្នឹងវេឆាសេរីចាស់ព្រោះអីខ្ញុំដឹងក្តីមកខ្ញុំឃើញអាវេឆាហ្នឹងហើយឥឡូវខ្ញុំអាយុ36ឆ្នាំហើយវាសេរីចាស់មែនហ្នឹងហើយបងប្អូនវេឆាហ្នឹងយូរហើយតាំងពីខ្ញុំនៅទុយទុយតាំងពីខ្ញុំនៅបបលស្លខ្លាញ់បងប្អូនខ្ញុំដឹងក្តីមកខ្ញុំឃើញវារហូតបើឆាវិញមិនដឹងរាប់ប្រហែលម៉ឺនមុខអីទេបងប្អូនអើយនេះមកទេសភាពក្រោយផ្ទះមេធីមបងប្អូនមានតែប៉ុណ្ណឹងមានដាំថ្នោតមានភ្នំមានអីហ្នឹងហ្នឹងហើយមានអីទេហើយនោះកំប៉ុងដាក់មួយបន្ទាប់មកយើងដាក់សាច់ចូលយើងលីងគ្រឿងឈ្ងុយណាបងប្អូនណាយើងដាក់សាច់ចូលហើយយើងដាក់សាច់ចូលហ្នឹងយើងបញ្ជាក់បន្តិចព្រោះអីយើងលីងគ្រឿងហើយយើងដាក់សាច់ចូលនេះយើងមិនថែមទឹកទេបងប្អូនយកគោរពណារៀងធំគ្រប់ផ្លឹបឲ្យវាចេញអាទឹកព្រៃវាមកចេញទឹកព្រៃវាឲ្យចេញទឹកព្រៃមកឲ្យអស់មកឲ្យវាកាត់ជាមួយគ្រឿងឲ្យគ្រឿងស្រូបចូលក្នុងសាច់ណាឲ្យគ្រឿងស្រូបចូលក្នុងសាច់ដល់ទៅពេលអញ្ចឹងទៅវាគ្មានទៅឆ្អាបគ្មានអីទេបងប្អូនអើយដាក់មកដល់តែជាតិ the best ជាតិហ្មងហើយបងប្អូនបើមិនជឿធ្វើសាកពីដូចខ្ញុំទៅតែខ្លាចតើបងប្អូនអត់មានពុះដូចខ្ញុំព្រោះអីមានតែខ្ញុំទេដែលសារោជួបជាងគេតែវាមិនជួបច្រើនណាស់ណាទេបងប្អូនមួយយប់2មួយយប់3គាត់ហូបបដោះកុយដែរបងប្អូនហើយឃើញមុខម្ហូបនេះសូមផ្ដាំទៅអ្នកខមមិនថាងពួកអត់ឃ្លានណាខ្ញុំមិនមែនអត់ឃ្លានទេខ្ញុំឃ្លានមកខ្ញុំធ្វើបើខ្ញុំអត់ឃ្លានខ្ញុំធ្វើធ្វើអីខ្ញុំហ្នឹងហើយហើយក៏មានចាញ់ផ្ចាលអីយូរទៀតដែរអូស្រឡាញ់ការហូបបានដែរបងប្អូនអើយការពិតទៅខ្ញុំចង់យកអាចំនួនហ្នឹងខ្ញុំដាក់អខមមិនហ្នឹងខ្ញុំដាក់ទេតែគាត់ថាពេលខ្លះទៅយើងដាក់មកសើចមករឿងពីររឿងលេងអញ្ចឹងណាកុំឲ្យវាស្ងាត់ពេកហើយដល់ពេលអញ្ចឹងមកយើងគ្រប់ភ្លឹបអញ្ចឹងមកបងប្អូនគ្រប់ភ្លឹបអញ្ចឹងមកឲ្យវាទឹកព្រៃយើងវាចេញមកបងប្អូនវាចេញមកវាចេញខ្លាំងមកវាកាច់ជាមួយគ្រឿងយើងវាអាជាតិសាច់ហ្នឹងវាស្រូបគ្រឿងយើងចូលបងប្អូនដល់ពេលបើកមកបងប្អូននេះឃើញបើកមកពុះក្រាច់ក្រាច់បាត់ហើយបងប្អូនអើយមើលទៅតំណងអត់មើលទៅហ៊ានអត់បងប្អូនហ៊ានអត់ហ៊ានអត់ហើយបើរបស់ផ្សេងផ្សេងក៏ចូលចិត្តលឹតម្លេះហើយចូលរបស់ហ្នឹងក៏ខ្លាចអើខ្លាចម្លេះចេះនិយាយលេងទេបងប្អូនអើយដើម្បីញ៉ាំងកម្មវិធីឲ្យរៀងរីកចិញ្ឆាញតិចបងប្អូនមើលតែខ្លាញ់ស្រក់ទឹកមាត់ហ្មងបងប្អូនអើយខ្ញុំមែនចាប់ដើមឈ្ងុយបដាបដាបងប្អូនហើយមើលនេះមើលនេះដល់ពេលគ្រឿងវាចាប់ដើមចូលហើយល្មៀតយើងដាក់ល្មៀតរៀងប៉ិនប៉ិនអដាក់ប៉ិនប៉ិនពីរថ្នាំងដៃមកបងប្អូនដាក់ប៉ិនអប៉ិនប៉ិនម្រាមដៃដាក់ពីរថ្នាំងដៃទៅបុកវាខ្ទេចមកហើយមើលខ្លាញ់វាបងប្អូនអើយនេះខ្លាញ់អេមមែនទេឆាត្រឡប់តិចត្រឡប់កាត់ត្រឡប់តិចត្រឡប់កាត់ដាច់ទឹកព្រៃថែមទឹកមកជ្រុចគ្រប់ភ្លឹបងើបល្អស្រង់ឡើងដាក់ចានព្រឹបហត់គ្រូបជាតិបងប្អូនអើយមើលនេះខ្លាញ់វាល្អខ្លាញ់ម្ដងទៅវាល្អខ្លាញ់ល្អសាច់វាម្ដងហើយគ្រឿងយើងក៏មិនទៅខ្សត់ក្រអីរឿងគ្រឿងដាំបានក្រោយផ្ទះឯងដាក់យកដាក់យកហ្នឹងឯងបងប្អូនលឹកក្រូចក៏ខ្ញុំមានមកដេងក៏ខ្ញុំមានលឹកក្រូចលឹកអល្មៀតក៏មានស្លឹកគ្រៃក៏មានអត់តែមួយយ៉ាងបិយាទិញគេបងប្អូនហ្នឹងហើយដល់ពេលចឹងមកនេះបើខ្លាញ់បងប្អូនដល់កហើយដល់ពេលសឡយើងចិត្តឆ្អិនណាបងប្អូនចិត្តឆ្អិនហើយយើងសេរីរយលឹកបកាក់តិចមកដើម្បីឲ្យវារៀងជូរបងប្អូនរៀងជូរមកហើយយើងដាក់រៀងរសជាតិជូរអែមបន្តិចមកបងប្អូនអើយទៅខ្ញុំធានាមកបងប្អូនហើយមុខម្ហូបយើងក៏ដល់ពេលចាប់ផ្ដើមចិត្តលើកចិត្តឆ្អិនយើងសេរីដាក់ទឹកដោះគោឆៅមកកំប៉ុងមកហើយវីដេអូហ្នឹងដែរក៏សុំទោសទៅដល់បងប្អូនវគ្គមុនផងច្រឡំយកអទៅដោះគោឆៅទេសលេខ2ភ្លេចមើលបងប្អូនអើយឥឡូវយកទៅដោះគោខ្មែរយើងម្ដងបងប្អូនឈប់ប្រើរបស់ថៃឯខ្ញុំហើយវីដេអូមុនសុំទោសផងគ្មានចេតនាទេដែលដល់ពេលឃើញភ្លេចខ្លួនទៀតបងប្អូនដល់បងប្អូនខមមិនហ្នឹងចំបងលេងតោះឥឡូវឆ្អិនណាបងប្អូនសេរីដាក់ម្ដុំមកខ្ញុំចូលចិត្តអារឿងខ្លាញ់ហ្នឹងម្ដងពេលនេះអាពេលនេះអាកូនធីមបងប្អូនដាក់ពេលនេះកូនធីមបងប្អូនអើយដាក់មកយើងអែមដែរហ្នឹងណានិយាយពីហើយ ហើយបើអាកែវពីរហ្នឹងបងប្អូនកែវពីរហ្នឹងមិនមែនស្រាទេបងប្អូនទៅច្រឡំថា comment ហ្នឹងស្រាការពិតមិនមែនទេខ្ញុំផឹកទឹកថ្នាំទេបងប្អូនខ្ញុំសូវចេះផឹកស្រាទេដោយសារអីយើងថែសារសុខភាពហ៎បងប្អូនហើយមកមានណាំមានថ្លើមមានសាច់មានអីខ្លាញ់បងប្អូនអើយដល់ថ្នាក់ cameraman គាត់ថាចេះគាត់ថា ពូថតមួយនាទីពូណាហើយថត10នាទីទៅអូ cameraman គេថាកើតទៅដឹងពូរំ10នាទីអស់ដឹងពូចឹងបាច់ភ័យរឿងអស់ទេអញទុកឲ្យទៅតែដល់បងប្អូនមើលតែមាត់ក៏ដឹងថាអេមណាវីដេអូនិយាយទៅវាចេញវីដេអូវារៀងច្រើនដែរដើរប្រមាញ់ដែរឥឡូវចង់ចេញវីដេអូហូបឲ្យបងប្អូនមើលវាខ្លះហូបមិនសូវបានពេញមុខពេញមាត់ឲ្យបងប្អូនមើលទេបងប្អូនដោយសារតែរឿងវារៀងអៀនកាមេរ៉ាបងប្អូនអើយវាធ្វើវាមិនសូវទៅមុខដោយសារអញ្ចឹងឯងហើយបរាជ័យក៏ច្រើនឆ្នាំដែរនិយាយពីអាខ្លាញ់វានិយាយពីជាតិហើយដល់យើងផឹកទឹកថ្នាំមួយកែវទៅហើយបងប្អូនកុំ comment ថាស្រាមិនមែនស្រាណាបងប្អូនទឹកថ្នាំទេតិចថាស្រាដល់តែទឹកថ្នាំខ្ញុំពិបាករៀងលេបបន្តិចពិបាកលេបបន្តិចបងប្អូនហ្នឹងហើយហើយតិចថាស្រាថាអីទៅមិនមែនទេខ្ញុំចេះផឹកស្រាទេអត់ចេះផឹកស្រាទេខ្ញុំផឹកតែមួយកំប៉ុងពីរកំប៉ុងដំបូងអាពេលផ្សំគ្រឿងហ្នឹងតែឥឡូវឈប់ហើយយើងផឹកទឹកថ្នាំបងប្អូន មិនមិនគៀកតិច នេះមក គៀកមក គៀកមើលទៅឃើញតែមួយអត់ឃើញពីរនាក់ គៀក ហើយយកទឹកវាទឹកទីដងហើយនឹងដោះគោឆៅ ខ្ញុំមិនមែនអស់មកមក ខ្លាញ់វា មកចាយមកនេះមកនេះកាមេរ៉ាមែន កាមេរ៉ាមែនយំឡើយ យំហ្នឹង យកចាក់អែមចេះ ជាតិប្រយ អឺគឺ តែខ្ញុំអ៊ូលរហូតដាក់អ៊ូដាក់អ៊ូល ថតបានទេ3 អូ5ឯទៅ 5មកបាន ហ៎ដាក់ដល់ហើយណាក៏ផៃ កាមេរ៉ាមែនភ័យឡៃអស់ ពូហូបកាម៉ាំទេពូហូបដូចអត់ទៅកាម៉ាំណាខាតឆ្ងាញ់ អើអត់ទេណ៎ ជាតិវាឡើយមិនដាក់មកចាប់ជាមួយអាដោះគោឆៅហើយនឹងនេះទីដងដាក់មកចូលគ្នាបាទហើយនេះផឹកតែនេះអ៊ូលរហូតនឹងខ្ញុំ អូទេណា អស់អ៊ូលដល់ដាក់តែឯងចោលតាតារឿងនេះអ៊ូលនឹងយូរទីហើមក្បាលប៉ុណ្ណានេះឡើយ ហើយស្អាតដាក់ក្នុងខ្លួននេះយកបានអមហ្នឹងអញចង់ប្រហាខ្លាញ់តាទុកកាមេរ៉ាមែនខ្លះ តែកាមេរ៉ាមែនយំ